จูบสไนเปอร์มอนโจรงจีมวยนังกากระดาษสะพอนลีมิงบานโปลเปียแถคือมีโอนเจียนหน้าบองออดควอลสำคัญอนาคตบองปอนจิตติกรบรอบแอนตามกระเปิดมีเนียงกากระดาษสะพอนบานโจรงใจให้จีมวยนังแนลูออนไลน์ระบายชมูมันแนชมูทาลีมิงกองปองแต่บองกอยมีนกาพยาปาอย่างคลั่งเนื้อมวยระยะจ้องกรอยนี่กรอยเปย์ได้กากระดาษสะพอนได้เจอมิสควินในขนมการวิธีมิสควินบานทเวกากายเพลหมอกการจีสไลปิงลิงบานบองกอยมีนกาพยาปาอย่างคลั่งเราหดดอนมีนการเลือกลางเซ็งเซ็งขณีกรอยเปย์ได้กากระดาษสะพอนบานเดียบกายจีมวยนั่งแนลูออนไลน์ลีมิงการระดับมวยระยะจ้องกรอยนี่ยังดังไฮแท้คือมนุปรกายกายเพลได้จีสไลស្រីក៏អាចកែភេទទៅជាប្រុសឥឡូវនេះមនុស្សគឺពិបាកនៅក្នុងការស្មានណាស់មើលមិនដឹងថាស្រីនិងប្រុសនោះទេតាល់តែរៀបការហើយបានដឹងឬក៏ដល់ពេលបានប៉ះផោះគេនឹងបានដឹងលក្ខណៈនេះផងដែរដូចជារឿងកាកដាសពន្ធនេះជាដើមកែភេទរួចហើយឥឡូវរៀបការមានប្តីបាត់នៅក្នុងនោះផងដែរសូមជម្រាបផងដែរថាកាកដាសពន្ធគឺជាអតីតព្រះសង្ឃឬហៅថាអតីតកាកដាសពន្ធដោយសារតែមានចរិតរឹតពីជាមនុស្សស្រីតើបណ្ដាលឲ្យមានករណីរីកុនយ៉ាងចាស់ដៃរហូតចុងក្រោយកាកដាសុភ័ណ្ឌគឺត្រូវបានធ្វើឲ្យមានការផ្ចាប់អល់យ៉ាងខ្លាំងដោយសារតែត្រូវបានចាប់សឹកដោយសារតែករណីគឺបានតែងតួនឹងសកម្មភាពមិនសមរម្យនិងមិនត្រឹមតែប៉ុណ្ណោះមានចរិតមញ៉េមញ៉ោនោះមិនសមជាភិក្ខុសង្ឃជាដើមដូច្នោះក៏មកឲ្យពាក់ព័ន្ធជាមួយនឹងរឿងនេះបងប្អូនប្រកាសជាបានជ្រាបជាមួយនឹងរឿងរ៉ាវកាកដាសុភ័ណ្ឌដែលរៀបការរួចទៅហើយជាមួយនឹងលោកលីមីងនៅព្រឹកមិញនេះករណីគឺការចូលរួមកម្មវិធីមង្គលការកាលពីរាត្រីយប់ថ្ងៃទី24ខែមីនាឆ្នាំ2023នៅក្នុងនោះផងដែរគឺអតីតបវរកញ្ញាភេទទី3 Miss Queen Cambodia នៅពេលដែលទោះបីជាបានឈានដល់វគ្គផ្ដាច់ព្រ័ត្រនឹងមិនបានខ្លាយទៅជាម្ចាស់មកតមួយឆ្នាំ2023ក៏ពិតមែនតែបវរកញ្ញាភេទទី3កកដាសុភ័ណ្ឌគឺកំពុងតែបន្តមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំនួនមួយរយៈចុងក្រោយនេះក្រោយពេលដែលពួកគេបានទទួលបានជ័យលាភីនៅក្នុងកម្មវិធីបវរកញ្ញាភេទទី3ដោយទទួលបានពានចំនួន2គឺពាន Social Media Star និងពាន Miss Grand Fool នឹងបយុធីនឹងធ្វើឲ្យនាងនឹងសบายចិត្តរីករាយជប៉ុនពេកគណៈអ្នកគ្រប់គ្រងជាច្រើនបានចូលរួមអបអរសាទរអ្វីដែលកាន់តែពិសេសនឹងត្រេកអរអបអរសាទរទៀតនោះនៅក្នុងថ្ងៃទី25ខែមីនាឆ្នាំ2023កាកដាសុភ័ណ្ឌបានចូលរងការបញ្ចប់ភាពនៅលីទៅហើយជាក់ស្ដែងផងដែរនោះបើយោងទៅតាមការបញ្ជាក់របស់តារាកំ plaign អ្នកនាងខ្ញុំបានបង្ហោះរូបថតជាមួយនឹងកាកដាសុភ័ណ្ឌនៅព្រឹកនេះហើយបញ្ជាក់ថាមកកាត់សក់និងអរគុណប្អូនលីមីងនិងកាកដាសុភ័ណ្ឌខណៈដែលសម័យខ្លួនបានបង្ហោះរូបថតជាបន្តបន្ទាប់យ៉ាងណាមិញនៅក្នុងអ្នកលេងបណ្ដាញសង្គមកំពុងតែផ្ទុះនៅការចាប់អារម្មណ៍នៅលើបណ្ដាញសង្គមនឹងរូបថតនៅពេលដែលចូលរោងការមិនមែនមកកាត់សក់អរគុណប្អូនលីមីងកាកដាសុភ័ណ្ឌនិងស្វាមីវិញពួកគេហ្នឹងគឺលើកឡើងយ៉ាងស្រដៀងគ្នាថាគឺរូបកូនក្រមុំនិងកូនកំឡោះគឺមិនមែនផងនឹងគឺមិនក៏ថតរូបរោងផ្សេងអញ្ចឹងពិភពលោកក្រឡាប់ចាស់ហើយយើងងាកមកមើលកូនកំឡោះលោកលីមីងជាអ្នកលក់អនឡាញល្បីឈ្មោះណែវិញមុនចូលរោងការបានពលពាកដល់គួរឲ្យចាប់អារម្មណ៍ថាយើងទាំងពីរអ្នកដើរដកទៅមុខហើយពីមុខយើងហ្នឹងពីមុខអូននឹងជានរណាពីមុនជាអ្វីក៏បងអត់ខ្វល់តែបច្ចុប្បន្ននិងអនាគតគឺអូនណាគឺជារបស់បងលីមីងតែម្នាក់គត់ជួបគ្នានៅក្នុងថ្ងៃទី25ខែ3 2023ដោយឡែកនៅក្នុងថ្ងៃទី24ខែមីនាគឺជាថ្ងៃចូលរោងការរបស់អ្នកលក់អនឡាញខាងលើបានបញ្ជាក់ថាជួបគ្នានៅក្នុងថ្ងៃស្អែកទី25ខែមីនាជុំគ្នាជាមួយនឹងតារាល្បីល្បីនិងម្ចាស់ brand ធំៗជាច្រើននិងអរគុណខ្លាំងបំផុតសម្រាប់ការផ្ដល់សេវាកម្មនិងល្អបំផុតនៅក្នុងកម្មវិធីរបស់លីមីងទំនុកចិត្តនិងចុងភៅមង្គលសេរីលីមីងសូមអរគុណបងប្អូនទាំងអស់គ្នានៅក្នុងនោះមានការលើកឡើងផ្សេងៗជាច្រើនទៀតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like